Cloudflare គឺជាហេដ្ឋារចនាសម្ព័ន្ធបណ្ដាញនិងសុវត្ថិភាព ក្រុមហ៊ុនដែលត្រូវផ្ដល់សេវាកម្មដើម្បីការពារនិងបង្កើនល្បឿនគេហទំព័រការផ្ដល់ជូនរបស់ពួកគេរួមមាន បណ្ដាញចែកធាតុមាតិកា CDN ចែកធាតុមាតិកាគេហទំព័រនៅទូទាំងបណ្ដាញសកល បង្កើនល្បឿនការចូលប្រើសម្រាប់អ្នកប្រើប្រាស់ទូទាំងពិភពលោក ការប្រការពារ DDoS ការពារគេហទំព័រពីការវាយប្រហារបដិសេធការចែកចាយធានាថាពួកគេនៅតែអាចចូលដំណើរការបានទោះបីជាក្នុងអំឡុងពេលវាយប្រហារក៏ដោយ Web Application Firewall WAF ត្រួតពិនិត្យនិងត្រង់ចរាចរណ៍ចូលដើម្បីការពារប្រឆាំងនឹងការគំរាមកំហែងដូចជា SQL ការចាស់និង script ឆ្លងកាត់សេវាកម្ម DNS ផ្ដល់ជូនរហ័សនិងអាចទុកចិត្តបាន សេវាកម្មប្រព័ន្ធឈ្មោះដែនដើម្បីធានាបាននូវដំណោះស្រាយដែនរហ័សការ encrypt SSL TLS ផ្ដល់នូវការតតច្បាប់ប្រកបដោយសុវត្ថិភាពតាមរយៈការ encrypt បង្កើនសុវត្ថិភាពទិន្នន័យការបង្កើនប្រសិទ្ធភាពការអនុវត្តប្រើបច្ចេកទេសផ្សេងៗដើម្បីកែលម្អគេហទំព័រពេលវេលាផ្ទុកនិងបទពិសោធន៍អ្នកប្រើប្រាស់ទូទៅ ការពិពណ៌នា script video សេចក្តីផ្ដើមសូមណែនាំដោយសង្ខេបអំពី Cloudflare និងសារៈសំខាន់របស់វា នៅក្នុងសុវត្ថិភាពនិងដំណើរការគេហទំព័រការពន្យល់របស់ CDN ពន្យល់ពីរបៀបដែល CDN ដំណើរការនិងអត្ថប្រយោជន៍របស់វាសម្រាប់ល្បឿនគេហទំព័រការប្រកាសពី DDoS ពិពណ៌នាអំពីការវាយប្រហារដោយ DDoS និងរបៀបដែល Cloudflare កាត់បន្ថយពួកគេទិដ្ឋភាពទូទៅរបស់ WAF ពិភាក្សាអំពីតួនាទីរបស់ជញ្ជាំងភ្លើងកម្មវិធីបណ្ដាញនៅក្នុងការការពារកម្មវិធីគេហទំព័រសេវាកម្ម DNS គូសបញ្ជាក់ពីសារៈសំខាន់នៃដំណោះស្រាយ DNS រហ័សសារៈសំខាន់ SSL TLS ពន្យល់ពីរបៀបដែលការ encrypt ការពារទិន្នន័យអ្នកប្រើប្រាស់លក្ខណៈការអនុវត្តបង្ហាញពីបច្ចេកទេសបង្កើនប្រសិទ្ធភាពផ្សេងៗសេចក្តីសន្និដ្ឋាន សង្ខេបអត្ថប្រយោជន៍ Cloudflare សម្រាប់អាជីវកម្មនិងម្ចាស់គេហទំព័ររីករាយក្នុងការពង្រីកភ្នែកណាមួយសម្រាប់ព័ត៌មានលម្អិត។